ជំរាបសួរពុកម៉ែបងប្អូនអស់ណាដែលបានឃើញតាមដាននៅវីដេអូរបស់ខ្ញុំ live ពីតូចតូចណាបានកាលតូចតូចណាតែឥឡូវទំងន់អស់ហើយបងប្អូនទំងន់អស់ហើយហើយមកនេះបងប្អូននេះផែនគោនេះបាទហេវុតហេវុតយើងនៅខាងសួនស្លានេះបងប្អូនចាំតាំងពីអង្ការសម័យគោថៃពេជ្របាទបន្ទាប់មកគោឡើងវិញឡើងឡើងឡើងឥឡូវពេលទៅគៀមចង់ចុះវិញតម្លៃបាទចុះក៏មិនលក់ឡើងក៏មិនលក់អញ្ចឹងខ្លាញ់ចំលក្ខណៈបែបស្រឡាញ់ណាបាទចង់អ្នកណាឲ្យតម្លៃប៉ុណ្ណាក៏មិនលក់ដែរ ហើយអាពេលថោកកំលក់អាពេលថ្លៃកំលក់ពុំមកនេះនេះកូនក្រោលគាត់នេះមេវាហើយអញ្ចឹងគោដាក់បាអាមេថៃដាក់បាដាក់បាខ្មែរនេះដាក់បាខ្មែរកាត់មកប៉ុណ្ណេះបានស្អាតអស់ទៀតហើយបងប្អូនបាទបងគោគាត់នេះខ្ញុំថតតាំងពីអង្កាលពួកនេះនៅទូចទូចប៉ុណ្ណេះនេះអង្កាលប៉ុណ្ណេះហើយមនុស្សមើលចូលវីដេអូនោះចូលមើលចូលតុងលៀននេះវីដេអូនោះមកហើយឥឡូវវាវាធំពេញកំមុំឥឡូវតំងន់អស់ហើយនេះតំងន់ដល់នេះ 7ខែ អានេះ7ខែនេះទៅនេះ នេះ4 4បងប្អូននេះមិនធម្មតាទេចិញ្ចឹមហើយមើលចុងកមើលចុងកអត់ឆ្ងក់ដល់កបងប្អូនអើយនេះវិលអត់ដល់យើងមើលទឹកហៀខ្លួនត្រពេចគិតនិយាយទៅវាអំណាចអំណាចណាស់បងប្អូននេះមើលមកនេះកាលមុននៅទូចញ៉ែកាលវាមុនបងប្អូនជួយ share វីដេអូគ្នាបងណាបាទនេះគោខ្មែរយើងបាទកូនស្រុកខ្មែរយើងផ្ទាល់ដល់បាទក៏មកគេលេងគោពូជគេកាត់មកខ្លាយខ្លាយខ្លាយមកស្អាតហ្នឹងបងណាមកនេះ មួយបាមួយបាមកកូននេះដល់ហើយអូនមកក្របមកក្របសតមហាអំណាចហ្នឹងបាទគោអស់នេះទៅបីហាងឆេងចុះប៉ុណ្ណាក៏វាពួកវាមិនចុះតម្លៃដែរបាទតម្លៃនេះគឺតម្លៃគោពិបាករកទិញបាទពិបាករកទិញបាទមុនច្រាំមើលមុខម្ចាស់នេះចាំចាំឡើង ចាំចាំអត់លក់ ចាំចាំនេះចាំដល់តង់ឲ្យតម្លៃថ្លៃប៉ុណ្ណាក៏មិនលក់ថោកក៏មិនលក់ថ្លៃក៏មិនលក់បាទនេះនេះអីឯណាឯណាកូននេះអាបងកូនបងវាកូន នេះអូនេះនេះបាទនេះមេមេមេវាមិនសូវមេសាច់មេសាច់ធៀបដល់មេវាអូនេះនេះបងនេះបងនេះ បងនេះ អូកូនកូនកូនទាំងអស់ហើយចូលមកពុំមើលគាត់ចាំតាំងពីតាំងពីយកមកតែមានកូនកាប់យកមុន មកទៅកូននេះ អូយកមកកាលកាលទិញមកមានចិត្តកូននេះមួយហ៎ចឹងគាត់ចេះមើលពូជគោមកគេបាទត្រង់តិចមើលណានេះបងនេះបងគេបងអស់បាទបន្ទាប់មកមាននេះបាទបន្ទាប់មកនេះនេះបាទពុំមើលទៅត្រង់ទីហើយឥឡូវគាត់ប្អូនទៀតនោះ នេះថាវិញ ហើយនេះផានទៅនេះ ខែ 7ខែនេះ អូយម៉ៅនេះគោគាត់នេះស្ដាច់គោហ្នឹងនិយាយទៅបើតវុតថែបានមកផុតសង្គ្រាមទៀតគោនេះឡើងត្រៃដូចពេជ្រហើយតានេះប្រហែលមានត្រឹមមាសទេនិយាយលេងមិនមិននិយាយលេងណាគោផុតសង្គ្រាមទៅគឺរកគោទិញអត់បានទេបាទផុតទៅគឺគ្មានគោខ្ញុំដើរមើលអស់គ្មានអត់មានគោតែបើមានក៏មានកដោកឡាត់ដែរតែសល់ច្រើនបើថាគោផែនផែននេះមិនមានមិនមានទេអស់មើលទៅបាទអញ្ចឹងគោស្រុកខ្មែរខ្ញុំមើលតាមដានក្រក៏ទៀតចាំមើលតើផុតសង្គ្រាមទៅវាតម្លៃវាហាងឈីហក់លោដុល្លារ គូនេះមិននិយាយលេងអនាគតបើសិនណាយើងថែផុតសង្គ្រាមលូតដល់4 5ពាន់ហ្នឹងនេះគាត់ណាផ្លយមែនអត់មែនទេ ម៉ែគូរ៉ាសេះ ម៉ែគាត់ណាសេះហ៎បាទម៉ែគាត់ណាសេះហើយគិតមើលតនេះ ម៉ែម៉ែវានេះគូរ៉ាសេះមកដាក់ឡាយ ម៉ែគាត់ណាសេះដាក់ដាក់ដាក់យកបានឡាយហ្នឹងហើយពេលហ្នឹងហើយប៉ុន្តែគាត់ថាគោនេះបើសិនជាផុតសង្គ្រាមទៅថាថ្លៃលូតដល់ជួ4 5ពាន់មកក្របមកក្របនេះបើព្រោះថាគោឥឡូវថោកថ្លៃថោកប៉ុណ្ណេះក៏គេហ៊ានឲ្យមកក្របដល់2500ហើយហើយគិតមើលទៅនឹងផែនក៏រើសមកឲ្យពូជកូនញឹកទៀតមិនធម្មតាទេមើលកូនបងប្អូនមកឃើញចិត្តដៃហ្នឹងបាទនេះខ្ញុំថតដំបងថតដំបងមីនេះទៅទូចទេនេះកាន់វានេះទូចទេនេះឥឡូវមើលបានកូនបានចៅតទៀតញឹកមើលនេះបងបាទបងទៅមកទៀតនេះនេះទី2បាទទី2ឥឡូវអានោះទី3នោះហើយកូនកាត់មកមិនមានមេថាឈានតែផ្នែករហូតអត់មានថិតទៅណាទេតែប៉ុណ្្នឹងឯងមិនថិតមកស្គមមិនដែរមេរឿងស្ទើរថាចាំរហូតប៉ុន្តែគឺថាកូនមកគឺឡឡចឹងហើយចឹងគិតជំរឹះពូជបាទ 2 3កូនអូន ដាក់គាត់អូតទាំងអស់អូយម៉ែបងសិក្សាកូនអូតនេះ 3 អូក៏ដាក់ថាកូនអូតនេះថាល្បីអាអូតម្ចាស់អូតនៅខាងណាបានឃើញយូរខមមិនមើលម្ចាស់អូតនេះគេលេងពូជគោគេអត់ស្ដាយលុយក្នុងការដាក់បាទេបងបាទបើយើងដាក់ទៅបានផលមកអញ្ចឹងយើងលក់មួយស្មើនឹងលក់គោស្រែ3 4នោះហើយយើងចិញ្ចឹមតិចបាទយើងចិញ្ចឹមតិចបាទនេះសម្រាប់គេអ្នកអ្នកអ្នកថែដល់បើយើងអ្នកមិនទៅជំនាញខាងថែយើងក៏កំលេងអាពូជខ្លាំងពេកដែរយើងដាក់មកល្មមមកកដាលទៅប៉ុន្តែបើគេអ្នកបកែថែអ្នកបកែមើលបាទមិនចេះខ្ជិលមិនចេះហត់មានចំណុចការស្រឡាញ់យើងអាចថែរក្សាបានតែនេះនេះកូនកូនកូននេះ អាណាបងបងអបងវា បងវាលក់ អាបងវាអាថៃនោះអាក្រហមនោះ តាមបាន អូតាមបាននៅត្រេះនេះនេះខ្ញុំយកមួយខ្ញុំជួយយកមួយខ្ញុំយកអាក្រហមទៀតអោ ហមទិញហេតុទួយមើល អូអានោះទិញខ្ញុំវិញ អា5ម៉ាន់អត់យកទៅ អូអានេះចប៉ាអានេះចប៉ាកូនវា អត់ទេអាក្រហម អាក្រហមទៀតចាំនេះនេះដាក់បានទៅនៅ នេះដាក់បាទដាក់ជាប់ អូដាក់ជាប់នេះ ដាក់3ដងបាទជាប់ចាដាក់ទៀត នោះឯង មុនដើរបាទទៀតដាក់ បាទពូអានថាថៃចំរៀងបាក់បន្តិចណាអានេះកាប់ទិញមកពីកំមុំនោះមិន នេះទិញជាប់កូនមកដល់កូនក្រៃអូដល់គេទួយយកមកព្រីបៃៗនោះ នោះឯងបាទ អានេះចៅអាសេះ អង្គចោលសេះនោះដល់មុនមើលក្របមកក្របពួកមើលគោមេវិញគឺគោឈ្មោលមើលផ្លែបោកគោអានេះមេនេះបោកប៉ុណ្ណេះសឹងអាគោបាធម្មតាយើងខ្មាស់វាបោកមើលមើលមើលបោកហើយបើយើងបានគោឈ្មោលឈ្មោលបោកប៉ុណ្ណេះបងអូយលក់ថ្លៃពេជ្រហ្នឹងបាទប៉ុន្តែគ្រាន់ថាសង្គ្រាមប៉ុណ្ណាក៏គោហាងឆេងមិនធ្លាក់ខ្លាំងដែរបងមិនធ្លាក់ខ្លាំងទេដោយសារគោនៅខាងពេញអស់ហើយកងទីនៅពេញលូគ្រប់គ្នាកាប់ខាត់កាប់ខាត់គោថ្លៃមែនតើគោថ្លៃនៅពេញថ្លៃហ៎ថតខាងយ៉ាងនេះទេឈ្មោះតម្លាក់លាក់តតខ្ញុំទិញលក់ឈ្មោះតដែរគេមកចិនតតគ្នាអញ្ចឹងដល់ឡើងអូបងប្អូនស្អាតណាស់បងចាំបងចាំចំណាំមើលចាំមើលអានេះខ្ញុំថតទៅមុខទៀតអញ្ចឹងវីដេអូចេញចេញយ៉ាងវីដេអូវគ្គទី2ហើយកាលមុនប៉ុណ្ណេះទូចទូចទេតែឥឡូវធំមកមើលមើលមកឡើងអូមកក្របមកក្របគោគាត់នេះបាទគោភាវុធយើងនៅខាងសួនស្លានេះបងបាទហ្នឹងហើយអ្នកលេងអ្នកកាន់ភួយគោអញ្ចឹងមកម្ដងស្ទឹងនេះខាងបវលពីបវលដល់ដល់អីដល់ស្វាយដល់បាយដល់ស្វាយអត់មានស្អាតនេះមកមកមកគោគាត់ទេបាទលេងចំដល់ខ្ញុំដើរមើលម្ដងស្ទឹងនេះបាទមានគោក្រគាត់ថាស្អាតជាងគេឥឡូវបើបងប្អូនណាមានមកជួយដងស្ទឹងឃើញគោមានតែគោស្អាតចង់ស្អាតលើនេះអាច comment ចូលមកបានបងប្អូនណាខ្ញុំនិយាយថាខាងមកជួមកត្រឹមបវលយើងទៅខាងស្វាយទេបងប្អូនជួយដងស្ទឹងនេះគឺខ្ញុំឃើញតែក្រគាត់ថាល្អជាងគេនោះបាទចាំមើលបងប្អូនអាចថាមានស្អាតលើនេះអាច comment មកបានបងប្អូនណាមើលទៅនេះ